ស្នងរស្ងាត់តារាសម្ដែងរੋលដាច់ចិត្តបង្ហាញមុខម្ចាស់ស្នេហ៍ដែលនៅក្រៅខ្នងនាងហើយបញ្ជាក់ច្បាស់ច្បាស់ថាចានីយដល់ឈ្មោះតារាសម្ដែងស្រីសិចស៊ីកញ្ញាហាសវិរាស្រីរតចាហៅរੋប្រិយមិត្តមួយចំនួនច្បាស់ជីកនឹកឃើញចារូបនាងចាប់ដើមល្បីតិចតិចនៅពេលថតវីដេអូ MV បែបរូលរៀលនៅមុខរដ្ឋជនទទួលការទទួលការិទ្ធជនយ៉ាងច្រើនកាលពីឆ្នាំ2019នោះ ចាក់ក្រោយមកបានចាននីយ័យនៅលើបណ្ដាញសង្គម TikTok ឆ្លើយតបទៅនឹងអ្នកមីងម្នាក់ថាអ្នកអត់ស្គាល់ខ្លួនដូចអត់ស្គាល់กระដាស់10กระដាស់20ចន្ធឹងវិមានឯកជននោះបានធ្វើឲ្យតារាស្រីរូបនេះចាប់ផ្ដើមល្បីគេស្គាល់ច្រើនតាំងពីពេលនោះមកហើយទីផ្សារការងាររបស់នាងក៏មានសន្ទុះកើនឡើងចាស់ចាស់ដែរនាងធ្លាប់បញ្ជាក់ថាបើសិនជាក្រុមហ៊ុនណាមួយចង់អញ្ជើញនាងទៅថតនោះ គឺមួយល្ងាចស៊ីថ្លៃ500ដុល្លារហើយបើមួយថ្ងៃពេញវិញនោះគឺមានតម្លៃ1000ដុល្លារចំណែកឯការងារធ្វើជាដំណ납ស្បស្ាយជាលក្ខណៈកងត្រាក្នុងមួយខែមានតម្លៃចន្លោះពី1500ទៅ2000ដុល្លារចាស៊ីសងទៅតាមការចរចាចាចាពាក់ព័ន្ធនឹងរឿងស្នេហាវិញគេមិនដាច់ឃើញតារាស្រីរូបនេះបង្ហាញមុខគូស្នេហ៍របស់ខ្លួនឡើយតែថ្មីថ្មីនេះនាងបានបង្ហាញមុខបរិភោគម្នាក់ ចាក់តើតាញ់ទៅលើកទឹកចិត្តដល់រូបនាងអស់រយៈពេលប្រមាណជា4ឆ្នាំមកហើយចាក់បងហបជាប់ជាមួយនឹងរូបភាពបុរសសង្ហាម្នាក់ដែលមានតម្រងមុខជាកូនចិនតារាសម្ដែងរស់បាទនីតិថាអរគុណសម្រាប់4ឆ្នាំនេះដែលតាញ់ទៅនៅពីក្រោយខ្នងខ្ញុំរហូតអាចទៅលើកទឹកចិត្តខ្ញុំមើលថាខ្ញុំបើខ្ញុំគ្មានអ្នកមិនដឹងថាខ្ញុំទៅជាបែបណាទេគោរពផ្ដាល់ដំឡែកឲ្យខ្ញុំ ມັນខ្វល់ថាគេរីកគុនខ្ញុំបែបណាបងត aing តែលើកទឹកចិត្តអូនរហូតហើយតែងតែលើកទឹកចិត្តនេះចាក្រွမ်းតែជាការថតសម្ដែងចាជាការតតថតសម្ដែងទេបើនៅបរទេសវាជារឿងធម្មតាហើយក៏មិនដែរប្រកាន់ចាំប្រកាន់ខឹងខ្ញុំមានតែចាប់ពីថាអូនស៊ូស៊ូអង្គើល្អ របស់បងអូននឹងចង់ចាំវិទុកហើយក៏ជាមនុស្សប្រុសតែម្នាក់ដែលល្អដាក់អូនមិនខុសថាអូនជួបរឿងបែបណាក៏ដោយពេលវេលាក៏គៀកមកដល់បងក៏ត្រូវទៅប្រទេសរបស់បងតែមុននឹងបងទៅអូនសូមអោបបងជាលើកចុងក្រោយមិនឡាយលោកលងនេះគ្មានអាយុតិចទេក្រៅពី7ស្មោះនឹងអំពីល្អទេ